ជាង environmental beauty យើងប្រែថាសម្រស់ធម្មជាតិបាទនេះជាអត្ថបទនៃការបកប្រែរបស់យើង Forest male and female birds herds of wild animal fish are the natural charm of territorial country that it has made the east be fresh and bright and charming forever បាទ forest បាទព្រៃឈើ male and female bird ថាបក្សាបក្សីឈ្មោល bird យើងប្រែថាបក្សាបក្សីfemale តែគឺគេសម្រាប់លើភេទស្រី male ភេទប្រុសអញ្ចឹងបក្សាស្រីឈ្មោលញីឈ្មោល herds of wild animal បានថាវងសត្វព្រៃជាច្រើនបានថាវងសត្វព្រៃជាច្រើន fish are the natural charm of terrestrial country that it has made the east be fresh and bright and charming forever ត្រីយើងប្រែថាត្រីឬក៏មច្ឆាគឺជាមន្តស្នេហ៍ charming បាទ charm យើងប្រែថាមន្តស្នេហ៍បាទគឺជាមន្តស្នេហ៍សម្រស់ធម្មជាតិដែលឆ្លងសម្រស់ធម្មជាតិសម្រាប់ប្រទេស the country នេះប្រទេសបាទ it has made the east be fresh បានថាវាធ្វើឲ្យផែនដី it នេះវាថាផែនដីស្រស់ស្អាត fresh យើងប្រែថាស្រស់ស្អាតវាធ្វើឲ្យផែនដីស្រស់ស្អាត and bright ហើយនឹងស្រស់ថ្លាបាទស្រស់បំព្រង fresh យើងប្រែថាស្រស់ថ្លា bright បានថាភ្លឺវាស្រស់បំព្រងបាទ and charming forever ហើយមានមន្តស្នេហ៍ជារៀងរហូតបាទគឺថាមានអារម្មណ៍ទាក់ទាញថាមន្តស្នេហ៍ពេលដែលយើងជួបនៅរៀនម្នាក់ៗថាមានមន្តស្នេហ៍បាទ wherever there are a lot of plants growing everywhere on the land and sea កន្លែងណាមានរុក្ខជាតិដុះច្រើនបាទ wherever a lot of plant growing plant មានថារុក្ខជាតិ growing គឺថាការលូតលាស់បាទតែកន្លែងណាមានរុក្ខជាតិដុះលូតលាស់ច្រើនថា everywhere គ្រប់កន្លែងគ្រប់ទីកន្លែងនៅលើដីនិងសមុទ្រ there are a lot of fresh បានថាមានព្រៃធម្មជាតិស្រស់ screen បៃតង screen natural forest បៃតងច្រើនព្រៃឈើមានសម្រាប់បៃតងច្រើន and wind is cold it's ends the confident ហើយខ្យល់ត្រជាក់ស្រួលស្រូបបាទហើយខ្យល់ត្រជាក់ស្រួលហើយខ្យល់ត្រជាក់ហើយស្រួលធ្វើឲ្យអារម្មណ៍របស់យើងនឹងស្រួលបាទ the confident give for all living being of people and all live of animal and living creature ទាំងនេះគឺជាអំណោយគឺជាអំណោយផលអញ្ចឹង consequent វាថាអំណោយផល give មកថាអំណោយផលសម្រាប់ for living being សម្រាប់សត្វសម្រាប់មនុស្សសត្វហើយនឹងសម្រាប់ជីវិតមនុស្សបាទសម្រាប់ការជីវិតរបស់មនុស្សរស់នៅហើយនឹង all live of animal and all ហើយនឹងជីវិតសពសត្វទាំងអស់ and living creature និងសត្វមានជីវិតនិងជីវិតសត្វនិងសត្វមានជីវិតថាទាំងនេះគឺជាអំណោយផលសម្រាប់ការរស់នៅរបស់មនុស្សសត្វហើយនឹងប្រភេទសត្វជាច្រើនបាទ living creature
just called the environment beauty បាទថាទាំងនេះគេទាំងនឹងហើយដែលគេហៅថាសម្រស់ធម្មជាតិ